Miền nhóm miền kết yếu sông cộng chơi à đóm lục chung tiếu lục sấy mẹ ta xóa công nâng ốc ô xa tô vô tùm miền đọc phong phố xâm tạch ra làng hào ốc bạc này dụ rọt mần trái rọt mần trái cửa xuống hạp tây nâng chiếc bạc thiên cả nạ cà mát thị ca chiếc rồi dựt bạc trang ẩm bờ chuông đô mần ú đã xâm tạch bàn đo kết yếu chiếc cả nạ thập ở đây đọc phong phố khăn nông ông vị thí ni ở cà mì. នៅព្រឹកថ្ងៃប្រហោះ10កើតខែស្រាប់ឆ្នាំជូតទោសៈពុទ្ធសករាជ2567ត្រូវនឹងថ្ងៃទី30ខែកក្កដាឆ្នាំ2020នេះសម្តេចក្រឡាហោមសខេងឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃនិងជាប្រធានគណៈកម្មាធិការជាតិប្រយុទ្ធប្រឆាំងនឹងអំពើជួញដូរមនុស្សបានអញ្ជើញជាអធិបតីបើកសិក្ខាសាលាពិគ្រោះយោបល់ថ្នាក់ជាតិលើកទី2ស្ដីពីកតិកាសញ្ញាពិភពលោកសម្រាប់ទេសន្ធប្រវេសដោយសុវត្ថិភាពរៀបរយនិងស
ំទាវជួបុនអេងរដ្ឋលេខាធិការក្រសួងមហាផ្ទៃនិងជាអនុប្រធានអចិន្ត្រៃយ៍នៃគណៈកម្មាធិការជាតិប្រយុទ្ធប្រឆាំងអំពើជួញដូរមនុស្សបានគូបញ្ជាក់ថាវត្តមានរបស់សម្ដេចនិងអង្គសិក្ខាសាលានាថ្ងៃនេះគឺជាការបង្ហាញពីការយកចិត្តទុកដាក់ខ្ពស់ចំពោះជោគវាសនារបស់កម្ពុជាក៏ដូចជាការជួយដល់ពលករទេសន្តប្រវេសនិងក៏ជាការធ្វើសេចក្តីសម្រេចចិត្តរួមគ្នាចំពោះគោលបំណងនៃកតិកាសញ្ញាពិភពលោកស្ដីពីទេសន្តប្រវេសដោយសុវត្ថិភាពរៀបរយនិងស្របច្បាប់ក្នុងស្ថានភាពបច្ចុប្បន្ននេះលោកជំទាវរដ្ឋលេខាធិការបានរំលឹកជូនសម្ដេចនិងអង្គពិធីអំពីសាវតានៃការឈានទៅចូលរួមអនុម័តកតិកាសញ្ញាពិភពលោកស្ដីពីទេសន្តប្រវេសដោយសុវត្ថិភាពរៀបរយនិងស្របច្បាប់របស់រាជរដ្ឋាភិបាលកម្ពុជានិងបានបន្ថែមថាផ្អែកលើកតិកាសញ្ញានេះកម្ពុជាបានជ្រើសរើសគោលបំណងអតិភិប3ឆ្លើយតបនឹងស្ថានភាពកម្ពុជាគឺធានាថាជនទេសន្តប្រវេសមានភស្តុតាងអត្តសញ្ញាណនិងមានឯកសារគ្រប់គ្រាន់គ្រប់គ្រងព្រំដែនរួមគ្នាដោយសុវត្ថិភាពនិងស៊ីសង្វាក់គ្នានិងពង្រឹងកិច្ចសហប្រតិបត្តិការអន្តរជាតិនិងភាពជាដៃគូសកលសម្រាប់ជនទេសន្តប្រវេសដោយសុវត្ថិភាពរៀបរយនិងស្របច្បាប់លោកជំទាវបន្តថាក្រុមការងារចម្រុះកម្ពុជាក៏បានជ្រើសយកជម្រើសបំរុង4ទៀតសម្រាប់ការពិភាក្សាយកជាជម្រើសអាទិភាពរួមមានការប្រមូលនិងប្រប្រាស់ទិន្នន័យអាចជឿជាក់បាននិងមានការបែងចែកតាមប្រភេទជាមូលដ្ឋានសម្រាប់ការរៀបចំគោលនយោបាយផ្អែកលើទិន្នន័យពិតដោះស្រាយនិងកាត់បន្ថយភាពងាយរងគ្រោះក្នុងដំណើរការទេសន្តប្រវេសពង្រឹងឲ្យបាននិងត្រៀមទុកជាមុននៅនីតិវិធីទេសន្តប្រវេសសម្រាប់ការត្រួតពិនិត្យដោយសមស្របការប៉ាន់ប្រមាណបញ្ហានិងការបញ្ជូននិងធ្វើឲ្យប្រសើរឡើងនៅការបញ្ជូននិងការផ្ទេរប្រាក់បានឆាប់រហ័សមានសុវត្ថិភាពតម្លៃទាបនិងដាក់បញ្ចូលជាហិរញ្ញវត្ថុរបស់ជនទេសន្តប្រវេសលោកជំទាវបន្តថាតាមរយៈសិក្ខាសាលានាថ្ងៃនេះកម្ពុជានឹងសម្រេចជ្រើសរើសយកជម្រើសបំរុងណាមួយមកធ្វើជាអតិភិបហើយដាក់បញ្ចូលជម្រើសទាំងនោះទៅក្នុងផែនការសកម្មភាពរបស់រាជរដ្ឋាភិបាលនិងផ្សព្វផ្សាយជូនថ្នាក់ដឹកនាំគ្រប់ក្រសួងស្ថាប័នឲ្យបានជ្រាបនិងចូលរួមអនុវត្តដើម្បីធានាការពារសិទ្ធិនិងផលប្រយោជន៍របស់ពលករទេសន្តប្រវេសពិសេសដើម្បីសុវត្ថិភាពរៀបរយនិងភាពស្របច្បាប់នៃជនទេសន្តប្រវេសនៅក្នុងឱកាសនោះលោកស្រីគ្រីស្ទៀនផាកូប្រធានបេសកកម្មនៃអង្គការ IOM និងជាតំណាងអង្គការសហប្រជាជាតិប្រចាំនៅកម្ពុជាបានអញ្ជើញថ្លែងចំណាប់អារម្មណ៍ជូនសម្ដេចនិងអង្គសិក្ខាសាលាដោយលោកស្រីបានថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះកិច្ចខិតខំប្រឹងប្រែងរបស់កម្ពុជានៅក្នុងការងារដែលពាក់ព័ន្ធនឹងការការពារសិទ្ធិនិងផលប្រយោជន៍របស់ពលករទេសន្តប្រវេសជាពិសេសនៅក្នុងស្ថានភាពដែលបញ្ហាជំងឺឆ្លង COVID-19 បានធ្វើឲ្យមានលំហូរពលករទេសន្តប្រវេសកម្ពុជាចាក់ចេញពីប្រទេសថៃនិងវិលទៅដល់ស្រុកកំណើតប្រមាណជាជាង100,000នាក់លោកជំទាវបានបន្តថាផ្អែកលើស្ថានភាព COVID-19 និងគោលដៅជាសកលកម្ពុជានិងរដ្ឋជាសមាជិកផ្សេងទៀតនៃកតិកាសញ្ញាគួរតែបង្កើនកិច្ចសហប្រតិបត្តិការជាមួយគ្នាឲ្យបានកាន់តែល្អប្រសើរដើម្បីជួយដល់ជនទេសន្តប្រវេសដែលកំពុងប្រឈមនឹងភាពគ្មានការងារធ្វើនិងការបិទព្រំដែនហើយទន្ទឹមនឹងនេះបន្ទាប់ពីមានការបើកព្រំដែនឡើងវិញថាតើយើងអាចជួយពួកគេយ៉ាងដូចម្តេចខ្លះដើម្បីធានាថាពួកគេធ្វើដំណើរប្រកបដោយសុវត្ថិភាពនិងធ្វើឲ្យពួកគេសម្រេចតាមគោលដៅនៃការចំណាក់ស្រុកព្រមទាំងជួយអ្វីខ្លះដល់ក្រុមគ្រួសាររបស់ពួកគេនៅស្រុកកំណើតលោកស្រីក៏បានសម្ដែងក្តីសង្ឃឹមថាកម្ពុជានឹងអាចជ្រើសរើសបានគោលបំណងអតិភិបសមស្របនិងឆ្លើយតបចំពោះស្ថានភាពជាក់ស្ដែងសម្រាប់ការងារទេសន្តប្រវេសនិងធ្វើឲ្យមានវឌ្ឍនភាពក្នុងការងារនេះដើម្បីសម្រេចតាមគោលដៅអភិវឌ្ឍប្រកបដោយចីរភាពរបស់អង្គការសហប្រជាជាតិ
លោកស្រីក៏បានបង្ហាញការបដិញ្ញាចិត្តជួយគាំទ្ររាជរដ្ឋាភិបាលកម្ពុជាពិសេសនៅក្នុងស្ថានភាពប្រឈមមុខនឹងវិបត្តិ COVID-19 ទាំងជំនួយទូទៅនិងដោយឡែកនៅក្នុងការអនុវត្តកតិកាសញ្ញាដើម្បីឲ្យជនទេសន្តប្រវេសធ្វើចំណាក់ស្រុកប្រកបដោយសុវត្ថិភាពរៀបរយនិងស្របច្បាប់បន្ទាប់មកសម្ដេចក្រឡាហោមសូខេងឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានអញ្ជើញមានប្រសាសន៍ទៅកាន់អង្គសិក្ខាសាលាដោយជាកិច្ចចាប់ផ្ដើមសម្ដេចបានចាត់ទុកសិក្ខាសាលានៅថ្ងៃនេះថាជាការបង្ហាញពីការវិវត្តទៅមុខនៃការអនុវត្តកតិកាសញ្ញាពិភពលោកសម្រាប់ទេសន្តប្រវេសដោយសុវត្ថិភាពរៀបរយនិងស្របច្បាប់នៅកម្ពុជានិងបានថ្លែងអំណរគុណព្រមទាំងកោតសរសើរចំពោះកិច្ចសហប្រតិបត្តិការពីតំណាងអង្គការសហប្រជាជាតិប្រចាំនៅកម្ពុជាពិសេសអង្គការទេសន្តប្រវេសIOM សម្ដេចឧបនាយករដ្ឋមន្ត្រីបានមានប្រសាសន៍ថាកតិកាសញ្ញានេះគឺផ្ដើមចេញពីកង្វល់របស់ពិភពលោកជុំវិញបញ្ហាទេសន្តប្រវេសដែលតែងតែរងនៅភាពប្រឈមក្នុងការធ្វើទេសន្តប្រវេសដើម្បីស្វែងរកការងារធ្វើដែលតាមការស្រាវជ្រាវបង្ហាញថាជាទូទៅជនទេសន្តប្រវេសភាគច្រើនដែលគ្មានជំនាញនិងមិនស្របច្បាប់តែងស្ថិតក្នុងស្ថានភាពលំបាកលំបិននិងរងគ្រោះច្រើនជាងអ្នកដែលមានជំនាញនិងស្របច្បាប់ហើយថាជនទេសន្តប្រវេសដែលចេញទៅធ្វើការដោយខ្វះកិច្ចសហការការពារផ្នែកច្បាប់ក៏តែងតែប្រឈមនឹងការជួញដូររំលោភបំពានតាមបែបទេសភាពធ្លាក់ខ្លួនរបួសពិការរាងកាយវង្វេងស្មារតីនិងមានខ្លះស្លាប់សម្ដេចបានបន្តថាក្នុងដំណាក់កាលបច្ចុប្បន្ននេះការធ្វើទេសន្តប្រវេសនៅជុំវិញពិភពលោកកាន់តែមានការប្រឈមខ្លាំងដោយសារការរាតត្បាតនៃជំងឺ COVID-19 នៅមិនទាន់ស្ងប់ស្ងាត់នៅឡើយខណៈការឆ្លងថ្មីត្រូវបានរកឃើញជារៀងរាល់ថ្ងៃនាំឲ្យមានការប្រឈមខ្លាំងនៅបណ្ដាប្រទេសគោលដៅដែលពលករទេសន្តប្រវេសចេញទៅស្វែងរកការងារធ្វើដូចជារោងចក្រសហគ្រាសមានការរាំងស្ទះនិងផ្អាកសកម្មភាពគណៈកម្មការបិទព្រំដែនក៏ខ្ល้ายជាមូលហេតុមួយទៀតធ្វើឲ្យពលករគិតថាពួកគេនៅបន្តស្នាក់នៅទាំងគ្មានការងារធ្វើឬក៏សម្រេចវិលមកជួបជុំក្រុមគ្រួសារនៅប្រទេសកំណើតសម្ដេចបានរំលឹកថាក្នុងអំឡុងពេល COVID-19 នេះមានពលករទេសន្តប្រវេសកម្ពុជាវិលមកពីប្រទេសថៃប្រមាណជាជាង 100,000 នាក់ដោយរាជរដ្ឋាភិបាលកម្ពុជាបានព្យាយាមអស់ពីលទ្ធភាពក្នុងការទទួលពួកគាត់ពីគ្រប់ច្រកព្រំដែនទាំងអស់ដើម្បីធានាកាត់បន្ថយការឆ្លងជំងឺ COVID-19 ទាំងសម្រាប់ពួកគាត់និងការអាចឆ្លងទៅដល់សហគមន៍សម្ដេចយល់ថាស្ថានភាពនេះមិនអាចបញ្ចប់ឆាប់ៗទេដូច្នេះកិច្ចការពារនឹងជួយដល់ពលករទេសន្តប្រវេសនៅតែជារឿងចាំបាច់ដែលគ្រប់ភាគីត្រូវយកចិត្តទុកដាក់រួមគ្នាដោះស្រាយពិសេសរវាងប្រទេសដើមនិងប្រទេសគោលដៅសម្ដេចបានគូបញ្ជាក់ថាដើម្បីដោះស្រាយបញ្ហាទេសន្តប្រវេសក្នុងស្ថានភាព COVID-19 នេះរាជរដ្ឋាភិបាលកម្ពុជាបានធ្វើការយ៉ាងជិតស្និទ្ធជាមួយអង្គការសហប្រជាជាតិក្នុងនោះក៏មានការអនុម័តកតិកាសញ្ញាជួយដល់ពលករទេសន្តប្រវេសហើយសម្ដេចផ្ទាល់ក៏បានដឹកនាំកិច្ចប្រជុំពិគ្រោះយោបល់ជាបន្តបន្ទាប់ដែរសម្ដេចបន្តថារហូតដល់ពេលនេះផ្អែកតាមយន្តការកតិកាសញ្ញាកម្ពុជាបានជ្រើសគោលបំណងអាទិភាព3និងនៅសល់គោលបំណងបំរុង4ទៀតដែលត្រូវប្រជុំជ្រើសរើសជាអាទិភាពដាក់ចូលក្នុងផែនការសកម្មភាពសម្រាប់ឆ្នាំបន្តដើម្បីធានាការធ្វើទេសន្តប្រវេសចេញនិងចូលប្រទេសកម្ពុជាមានសុវត្ថិភាពរៀបរយនិងស្របច្បាប់ពាក់ព័ន្ធនឹងគោលបំណងទាំង4សម្ដេចក្រឡាហោមឧបនាយករដ្ឋមន្ត្រីបានគូបញ្ជាក់បន្ថែមថារាជរដ្ឋាភិបាលបានយកចិត្តទុកដាក់ផ្ដោតលើវិស័យ4គឺការការពារជនទេសន្តប្រវេសទាំងប្រក្រតីមិនប្រក្រតីទាំងអ្នកមានកម្រងចាក់ចេញអ្នកកំពុងធ្វើការនៅក្រៅប្រទេសនិងអ្នកវិលត្រឡប់ការគ្រប់គ្រងរៀបចំប្រព័ន្ធទិន្នន័យសម្រាប់កត់ត្រាជនទេសន្តប្រវេសដើម្បីដាក់ចេញវិធានការឆ្លើយតបបញ្ហាប្រឈមនានាការគ្រប់គ្រងការវិលត្រឡប់និងការធ្វើសមរណកម្មសម្រាប់ពលករទេសន្តប្រវេសដោយមានកិច្ចសហការពីប្រទេសគោលដៅដើម្បីកំណត់វិធានការការពារជាពិសេសស្ត្រីនិងកុមារនិងការកំណត់ការផ្ដល់អត្តសញ្ញាណស្របច្បាប់ពិសេសសម្រាប់កូនជនទេសន្តប្រវេសបរទេសដែលបានកើតនៅលើទឹកដីកម្ពុជាផ្អែកលើអ្វីដូចបានគូបញ្ជាក់នេះសម្ដេចក្រឡាហោមសូខេងឧបនាយករដ្ឋមន្ត្រីបានស្នើអង្គសិក្ខាសាលាយកចិត្តទុកដាក់ត្រិះរិះពិចារណាបន្ថែមទៀតលើលទ្ធផលនៃការជ្រើសរើសបឋមដោយក្រុមការងារអន្តរក្រសួងផងនិងផ្អែកលើស្ថានភាពព្រមទាំងលទ្ធផលជាក់ស្ដែងដែលកម្ពុជាបានអនុវត្តផងដើម្បីធ្វើឲ្យយើងអាចសម្រេចបានតាមការរំពឹងទុកនៅក្នុងការធានាថាជនទេសន្តប្រវេសនឹងមានសុវត្ថិភាពរៀបរយនិងស្របច្បាប់ទៅតាមកតិកាសញ្ញាអន្តរជាតិ